ការលេងសើចរឿងសម្រុកចូលតំបន់ Area 51អាចឈានទៅដល់ការត្រៀមទប់ស្កាត់មែនទែនពីសំណាក់អាញាធរអាមេរិកគណៈនៅលើ Facebook មនុស្សប្រមាណជា 1.8 លាននាក់បានបញ្ជាក់ថាពួកគេនឹងចូលរួមនៅក្នុងផែនការសម្រុកចូលមូលដ្ឋានទ័ពសម្ងាត់អាមេរិកហៅថាតំបន់ Area 51ឬមួយក៏ Area 51ដែលស្ថិតនៅតំបន់វាលខ្សាច់នៃរដ្ឋ Nevada យោធាអាមេរិកហាក់មិនបានប្រងើយកន្តើយចំពោះគម្រោងដែលទំនើងជាការលេងសើចនេះឡើយនេះបើតាមការដកស្រង់ខ្សែចេញពីសារព័ត៌មានរុស្ស៊ី Sputnik នៅថ្ងៃច័ន្ទទី22ខែកក្កដាឆ្នាំ2019យោងទៅតាមការទម្លាយឲ្យដឹងថាតាមប្រព័ន្ធផ្សព្វផ្សាយនៅសហរដ្ឋអាមេរិកកាលពីចុងសប្តាហ៍កងទ័ពអាមេរិករៀបចំបង្ហាញមួយចំនួនពាក់ព័ន្ធទៅនឹងវិធីសាស្ត្រដើម្បីទប់ទល់ជាមួយនឹងផែនការខាងលើដែលក្រុងនឹងប្រព្រឹត្តទៅនៅថ្ងៃនៅខែកញ្ញាខាងមុខនេះទោះបីជាយ៉ាងនោះក្តីពុំមានការបញ្ជាក់ជាផ្លូវការថាបទបង្ហាញទាំងនោះពិតជាត្រូវបានរៀបចំឡើងពាក់ព័ន្ធទៅនឹងគម្រោងសម្រុកចូល Area 51មែនឬអត់ឬទេគួរបញ្ជាក់ផងដែរថា Area 51គឺជាមូលដ្ឋានធ្វើតេស្តនិង work hard សម្ងាត់របស់អាមេរិកនៅឯតំបន់វាលខ្សាច់នៃរដ្ឋ Nevada ភាគខាងលិចសហរដ្ឋអាមេរិកដោយសារតែភាពអាកំបាំងនៃមូលដ្ឋាននេះមនុស្សមួយចំនួនជឿជាក់ថាវាគឺជាកន្លែងផ្ទុកភស្តុតាងនៃជីវិតក្រៅភពឬមួយក៏មនុស្សអេលៀនថែមទៀតផងរដ្ឋាភិបាលអាមេរិកទើបតែបានទទួលស្គាល់វត្តមានរបស់មូលដ្ឋានអេរីយ៉ា51កាលពីឆ្នាំ2013តែប៉ុណ្ណោះការសង្ស័យទៅលើមូលដ្ឋានអេរីយ៉ា51បានកើតឡើងរាប់ទសវត្សរ៍មកហើយប៉ុន្តែពេលនេះទើបតែមានការភពផលចង់សម្រុកចូលដើម្បីទម្លាយរកការពិតនៃមូលដ្ឋាននេះដែលស្ថិតនៅក្រោមការយាមកាមយ៉ាងតឹងរឹងជាទីបំផុតដោយយោធាអាមេរិកកាលពីសប្តាហ៍មុនអ្នកនាំពាក្យទ័ពអាកាសរបស់សហរដ្ឋអាមេរិកក៏បានព្រមានដែរថាមិនអោយជនស៊ីវិលសាមញ្ញមកក្បែរឬមួយក៏ឆ្លងចូលតំបន់ហាមឃាត់នេះឡើយគម្រោងគឺមានឈ្មោះថា Storm Area 51នៅលើ Facebook គ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2019ខាងមុខនេះគណៈពេលដែលវាកើតឡើងដំបូងនៅក្នុងលក្ខណៈជាការលេងសើចប៉ុណ្ណោះម្យ៉ាងវិញទៀតនោះអាញាធរអាមេរិកក៏មិនរំពឹងថាមនុស្សជាច្រើនអានដល់ទៅរាប់លានអ្នកបង្ហាញវត្តមាននៅថ្ងៃកំណត់នេះផងដែរប៉ុន្តែទោះបីជាបែបនេះក្តីការបង្ការទុកមុនគឺมันអាចត្រូវបានប្រងើយកន្តើយឡើយគណៈដែលការបំផុសបំផល់ព័ត៌មានអំពីការលាក់បំពួនអេលៀនឬមួយក៏ UFO អូនេះប្រហែលឆ្នាំមកនេះក៏បានធ្វើឲ្យមនុស្សមួយចំនួនកាន់តែចង់ទម្លាយពីការពិតនោះ